ឥឡូវវិលមកជួប channel សុភីកូនខ្មែរទៅថៃបរោហើយជួបជាមួយខ្ញុំប្រុសស្អាតសុភីកូនខ្មែរទៅថៃតោះហើយតើមើលរបស់ស័ក្តិសិទ្ធិទាំងអស់គ្នាគឺយើងកាប់បានតាំងខ្ញុំតែខ្ញុំអត់បានធ្វើវីដេអូឲ្យបរោមើលទាំងអស់គ្នាអញ្ចឹងណាតែនេះខ្ញុំចេញវីដេអូប្រាប់ពីរបស់ស័ក្តិសិទ្ធិរបស់ខ្មែរយើងអញ្ចឹងបូរាណយ៉ាងទស្សនាទាំងអស់គ្នាបរោតោះទស្សនារបស់នេះអានេះគឺនេះប្រុសគឺអាស័យនេះគឺហាសរជនគឺហើយប្រុសនេះគឺរបស់ស័ក្តិសិទ្ធិប្រុសនេះហើយគឺរបស់ស័ក្តិសិទ្ធិនេះនេះគឺគេគឺរបស់ស័ក្តិសិទ្ធិមើលច្បាស់ប្រុសនេះនេះគឺវាមានដូចជាខ្ញុំទៅកាត់បានជុំហើយអញ្ចឹងជុំយើងតែអាចទៅបានធ្វើវីដេអូឲ្យប្រុសមើលអញ្ចឹងនេះគឺកន្លងជុំនេះវាមានគេថាវាមានការពៀដូចជាបលានេះការពៀសត្រូវមកក្បែរបលាវាមានក្នុងវាតូចមាន3អាចចេញមកខែ3ហើយវាកន្លងនេះកន្លងឲ្យវាមាននេះណេកណេកនេះណេកអាចមើលឲ្យនេះប្រូនេះគេអានេះវាមានកលានេះកលារុំជុំវិញនេះឡាវារុំជុំវិញហើយបើសម្រាប់អានេះនេះអាមួយនេះអាបលាមួយនេះវាមានកលាំងនេះកលាំងជុំខាងនេះហើយជុំខាងនេះមកជុំខាងនេះទៀតវាកលាំងជុំអានេះក៏ចឹងដែរតូចនេះមានកលារុំជុំវិញខាងនេះហើយមករុំខាងនេះវិញទៀតគឺនេះជារបស់ស័ក្តិសិទ្ធិប្រូហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទមានអីខុសឆ្គងសូមអភ័យទោសទុកជាមុនផងប្រូបាទវីដេអូនេះមានតែប៉ុណ្្នឹងឯងបង្ហាញរបស់ស័ក្តិសិទ្ធិឲ្យប្រូបងបងស្គាល់ពីរបស់ស័ក្តិសិទ្ធិនេះគឺបលាមងីរបានគឺបលាវាកាពីនេះដល់របស់កាពីស័ក្តិសិទ្ធិពីអំពើអីហ្នឹងបើខ្មុកអីហ្នឹងវាកាពីបានណាប្រូនេះជារបស់ស័ក្តិសិទ្ធិមិនចែកការចំណេះដឹងឲ្យបងប្អូនមើលឲ្យបើមានកន្លែងណាខុសឆ្គងសូមអភ័យទោសទុកជាមុនបាទពីខ្ញុំបាទសុភីកូនខ្មែរ